បានអនុញ្ញាតគ្រប់នឹងជម្រាបសួរទៅកាន់បងប្អូនប្រិមត្តអ្នកនយោជគ្រប់ត្រូលនៅវិស័យកិលាប្រដាល់គុណខ្មែរទាំងអស់គ្នាបាននៅពេលនេះដែរខ្ញុំបាទក៏មានជាព័ត៌មានមួយបាទពាក់ព័ន្ធទៅនឹងការប្រកួតរវាង ក្របីប្រៃពេចសម្បត្តិជាមួយនឹង Electrontro អញ្ចឹងបងប្អូនប្រកាសជាបានទស្សនាហើយបាទការប្រកួតរវាងអ្នកទាំងពីរដែលស្ថានីយទ្រូតូតោន Full HD គឺជាអ្នករីបចំការប្រកួតមួយនេះហើយការប្រកួតមួយនេះគឺដាក់រหัสសម្ងាត់បងប្អូនបាទអញ្ចឹងបន្ទាប់ពីនេះគឺរหัสសម្ងាត់ក្របីប្រៃគឺមានតែម្នាក់នោះទេបាទអញ្ចឹង Electrontro អាចនិយាយបានថាគឺជា Kraken Brazil បងប្អូនបាទលេងក្របីប្រៃប្រេស៊ីលទៀតហើយដូច្នេះបន្ទាប់ពី ការប្រកួតបានបញ្ចប់ទៅបាទក៏មានការវិនិច្ឆ័យច្រើនមែនទែនក៏ដូចជាការសរសើរនៅទឹកចិត្តបាទអ្នកទាំងពីរបាទទាំងពេជ្រសម្បត្តិទាំងអេឡិចសាន់ត្រូបាទបងប្អូនបាទអញ្ចឹងរឿងមួយដែលយើងកំពុងតែមានការចាប់អរំមែនទែនក៏ដូចជាបងប្អូនទាំងអស់គ្នាបាទមានការចាប់អរំសម្រាប់ការបោះបង់ការប្រកួតរបស់អេឡិចសាន់ត្រូអញ្ចឹងទៅតាមលោកគ្រូរីគីគាត់បានលើកឡើងណាបងប្អូន បាទអេឡិចសិនត្រូគឺគាត់មិនបានបោះបង់ការប្រកួតនោះទេបាទអត់បានបោះបង់ការប្រកួតទេតែលោកគ្រូរិគីគាត់អ្នកបង្ហាញសញ្ញាថាឲ្យអេឡិចសិនត្រូនឹងបាទបិញឈប់ការប្រកួតទៅបិញឈប់ការប្រកួតទៅបងប្អូនបាទអញ្ចឹងមូលហេតុដែលលោកគ្រូរិគីបាទបានបង្ហាញសញ្ញាថាឲ្យអេឡិចសិនត្រូនឹងបិញឈប់ការប្រកួតគឺការប្រកួតគឺគាត់គិតថាបើមិនជីអេឡិចសិនត្រូប្រកួតបន្តទៀត បាទអាចនៅមានគុណសម្បត្តិបាទដល់ជីវិតទៀតបងប្អូនបាទអញ្ចឹងអライសិនត្រូបាទគឺគាត់បន្ទាប់ពីគេប្រកលពីទៅឲ្យពេកសម្បត្តិបាទគឺគាត់សម្រតទឹកភ្នែកបងប្អូនបាទគឺគាត់សម្រតទឹកភ្នែកគាត់ស្ដាយបាទក៏ដូចជាខឹងខ្លួនឯងដែលមិនអាចទទួលបានចិត្តជំនះបាទលើកីឡាករពេកសម្បត្តិបងប្អូនបាទអញ្ចឹងលោកគ្រូរៀងកៀងក៏បានលើកឡើងថា បាទស្ថានភាពសង្ភិសណាបាទអាឡិចសាន់ត្រូនឹងអឺដំបងឡោយគឺអឺស្ថានីយ៍ទរុខថោនអ្នកយកព័តមកបាទធ្វើការប្រកួតអញ្ចឹងបន្ទាប់ពីការប្រកួតចប់ទៅបាទខាងប្រម៉ូទ័រដែលនាំអាឡិចសាន់ត្រូមកនោះបាទគឺបានຕົកអាឡិចសាន់ត្រូនឹងចោលនៅព្រំដែននៅព្រំដែនថៃអញ្ចឹងគាត់មិនអាចចូលទៅប្រទេសថៃបានទេអញ្ចឹងបានន័យថាអាឡិចសាន់ត្រូនឹងគាត់ហັດនៅថៃបងប្អូនបាទអញ្ចឹងក៏ស្ថាបនិក បាទសំតុសបងប្អូនត្រីទីប្រកាសបាទទីប្រកាសរបស់ស្ថានីយ៍ទ្រុតោត تاઉન ដែលបងប្អូនហៅថាលោកធំមីគីមនឹងបាទគឺគាត់បានទៅយកអេលិចថិនត្រូមកបាទអញ្ចឹងក៏លោកគ្រូរីគីនឹងផ្ដាល់ក្លបទៅឲ្យអេលិចថិនត្រូនឹងធ្វើការបខាត់រហូតមកដល់បច្ចុប្បន្នបាទបងប្អូនអញ្ចឹងយើងរឿងចាក់ប្រធានតិចហើយបាទបងប្អូនបាទអញ្ចឹងយើងងាកមកវិញបាទការប្រកួតនេះគឺបញ្ចប់ គឺមិនមែនអាឡេខិនត្រូអ្នកបប្រឈប់ខ្លួនឯងទេគឺលោកគ្រូរិយគីបានបដិសន្យាថាអឺឲ្យបប្រឈប់ការប្រកួតទៅអញ្ចឹងអាឡេខិនត្រូក៏បានគោះតាពីរបាទផាំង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 ថាគាត់ចោះចាញ់ហើយបាទទាំងដែលគាត់នឹងគាត់នៅក៏ប្រកួតកើតបាទក៏ប៉ុន្តែអឺយូរប្រកួតកើតមិនក៏ប៉ុន្តែខ្ញុំគិតថាបាទរវាងអ្នកទាំងពីរបាទពេជ្រសម្បត្តិហើយអាឡេខិនត្រូគឺសុទ្ធតែមានចិត្តបាទចង់ឈ្នះក៏ដូចជាចិត្តមោះមុតគឺមិនអាចបោះបង់ទេ លួសត្រាតែអាញាក្តាប្រឈប់ណ៎បងប្អូនបាទបើតាមចិត្តពួកគាត់គឺអូយបងប្អូននឹងស្រាប់ហើយការប្រគុតនេះលក្ខណៈ마파이មកទឹក9នាទីបងប្អូនហើយធ្វើការប្រគុតរហូតដល់72ទឹកបងប្អូនបាទអាញនិយាយថា10 16នាទី17នាទីបងប្អូនបាទ15នាទីចុះបាទធម្មតា마파이វាមកទឹក9នាទីបើបកចូលគ្នាទៅ9ពីដល់18ហើយបងប្អូនបាទ អញ្ចឹងដូចនេះបេប៉ព័ន្ធតំណឹងអត្តប័ត្រនេះក៏ត្រូវបានបញ្ចប់ចុងក្រោយបាទសូមអរគុណ